ពេលដែលយើងមិនសប្បាយចិត្តពេលដែលយើងធុញថប់ខ្ញុំបើសម្រាប់ខ្ញុំតែងតែលើកទឹកចិត្តអ្នកដទៃដោយសារអីពេលដែលយើងលើកទឹកចិត្តអ្នកដទៃហាក់បីដូចជាយើងកំពុងតែលើកទឹកចិត្តខ្លួនឯងអញ្ចឹងប៉ុន្តែអ្នកខ្លះគាត់បែរជាព្យាយាមដោយថាសង្ងំនៅខ្លួនឯងឃុំខ្លួនឯងនៅមួយកន្លែងមិនព្យាយាមមិននិយាយអីសោះមិនរកដំណោះស្រាយអីសោះតែខ្ញុំគិតថានៅពេលដែលយើងមិនសប្បាយចិត្តឬក៏នៅពេលដែលយើងមានអារម្មណ៍តានតឹងយើងជជែកនិយាយជាមួយអ្នកដទៃហើយយើងព្យាយាមលើកទឹកចិត្តគេយើងព្យាយាមធ្វើគេសប្បាយចិត្តពេលនោះយើងក៏សប្បាយចិត្តដែរភាពវិជ្ជមានរបស់យើងនៅពេលដែលយើងសាយភាទៅដល់អ្នកដទៃក៏ទទួលបានយើងក៏ទទួលបានដូចគ្នាអញ្ចឹងហេតុអីក៏យើងកំណាញ់ពេលខ្លះហើយទោះបីយើងឃើញទង្វើល្អរបស់គេហើយក៏យើងអត់ហ៊ាននិយាយដែរយើងបាត់មាត់ខ្លួនឯងនឹងចិត្តខ្ញុំមិនដឹងថាតើយើងមានកំណត់យល់ឃើញបែបណាអីអានឹងខ្ញុំមិនដឹងតែបើសម្រាប់ខ្ញុំនៅពេលដែលខ្ញុំឃើញគេធ្វើទង្វើល្អទង្វើត្រឹមត្រូវខ្ញុំទប់ខ្លួនឯងមិនបាននៅក្នុងការសរសើរនៅក្នុងការលើកទឹកចិត្តគេទេពីព្រោះខ្ញុំគិតថាមនុស្សល្អតើតែមនុស្សនឹងមានសភាពល្អពីក្នុងខ្លួនទើបធ្វើល្អបានហើយទង្វើល្អវាងាយសម្រាប់អ្នកដែលគាត់ធ្វើល្អសម្រាប់អ្នកដែលគាត់គិតល្អសម្រាប់អ្នកដែលគាត់យល់អំពីទង្វើល្អប៉ុន្តែមនុស្សអាក្រក់មិនអាចធ្វើទង្វើល្អបានទេព្រោះវាជារឿងដ៏លំបាកបំផុតដូចជាមនុស្សល្អដែលទៅធ្វើទង្វើអាក្រក់ដូចគ្នាពាក្យមួយដែលខ្ញុំតែងតែលើកគេនិយាយថាមនុស្សអាក្រក់អាចដុតផ្ទះយើងដើម្បីស្ងោរពងមាន់មកគ្រាប់អាហ្នឹងខ្ញុំធ្លាប់ជួបហើយការពិតវាអញ្ចឹងមែនតែបើសម្រាប់មនុស្សល្អអត់អាចធ្វើអញ្ចឹងកើតទេដោយសារយើងយល់អំពីតម្លៃនៃមនុស្សយើងយល់អំពីភាពលំបាកឬក៏ការឈឺចាប់របស់គេដូចគ្នាអញ្ចឹងហើយខ្ញុំតែងតែនិយាយនៅក្នុងការនិយាយរបស់ខ្ញុំជាទូទៅគឺខ្ញុំតែងតែព្យាយាមលើកទឹកចិត្តមិនថាលើកទឹកចិត្តអ្នកទាំងអស់គ្នាឬក៏ពេលដែលខ្ញុំនិយាយទៅវាកំពុងតែជួយលើកទឹកចិត្តខ្លួនឯងដែរពីព្រោះខ្ញុំដឹងថាមនុស្សយើងអត់មានអារម្មណ៍ល្អរាល់ថ្ងៃអត់មានការសប្បាយរីករាយរាល់ថ្ងៃទេប៉ុន្តែអ្វីដែលសំខាន់យើងព្យាយាមទាញខ្លួនឯងយើងព្យាយាមឲ្យខ្លួនឯងសប្បាយចិត្តបើយើងមិនសប្បាយចិត្តយើងព្យាយាមធ្វើគ្រប់បែបយ៉ាងធ្វើម៉េចដើម្បីខ្លួនឯងសប្បាយចិត្តហើយនៅពេលដែលយើងសប្បាយចិត្តហើយអ្វីៗក៏វាល្អប្រសើរទៅតាមនឹងដែរព្រោះមនុស្សរាល់ថ្ងៃរស់នៅពេលខ្លះគាត់មានលុយចាយគាត់មានបើយើងនិយាយថាគាត់មានលុយចាយគាត់មានបាយញ៉ាំមែនប៉ុន្តែពេលខ្លះអត់សប្បាយចិត្តអញ្ចឹងការរស់នៅមួយថ្ងៃវាហាក់បីដូចជាអត់មានន័យអីសោះអញ្ចឹងហើយអ្នកទាំងអស់គ្នាត្រូវគិតទាញត្រឡប់មកវិញថាការរស់នៅរបស់មនុស្សយើងគឺតម្រូវការផ្សេងគ្នាដូច្នេះហើយយើងគ្រាន់តែដឹងគោលដៅរបស់យើងថាយើងចង់បានអីគេចង់បានអីកុំព្យាយាមប្រៀបធៀបជាមួយអ្នកដទៃហើយកុំឲ្យអ្នកដទៃមកដូចយើងចេះតែយល់ច្រឡំថានៅពេលដែលយើងគិតថាផ្លូវនឹងត្រឹមត្រូវហើយយើងបង្ខំឲ្យគេធ្វើដូចយើងតាមពិតមិនមែនទេគេគឺជាគេមិនអាចធ្វើដូចយើងក៏មិនអាចធ្វើបានដូចគេដែរដូច្នេះយើងព្យាយាមយើងធ្វើជាខ្លួនយើងនៅកន្លែងជាខ្លួនយើងប៉ុន្តែយើងព្យាយាមអភិវឌ្ឍខ្លួនយើងកុំព្យាយាមគិតឲ្យខុសពីអ្វីដែលជាខ្លួនឯងហើយកែប្រែទម្លាប់ខ្លួនឯងមានស្រាប់ល្អស្រាប់ហើយឲ្យទៅតាមគេដែលគេកំពុងតែដើរផ្លូវខុសណាអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចមួយដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានៅពេលដែលយើងមិនសប្បាយចិត្តនៅពេលដែលយើងមានអារម្មណ៍មួយថាបាក់ទឹកចិត្តឬមួយក៏យើងមានអារម្មណ៍មួយថាតានតឹងយើងរកអ្នកណាម្នាក់ដែលនិយាយហើយយើងនិយាយរឿងណាដែលនិយាយទៅសប្បាយទាំងអស់គ្នានិយាយទៅមានប្រយោជន៍ទាំងអស់គ្នានិយាយទៅលើកទឹកចិត្តគ្នាទៅវិញទៅមកអរគុណច្រើន